្រាប់ពេញបេតារបស់រដ្ឋាភិបាលការរបស់រដ្ឋាភិបាលបាយពីក្រោយហាប់ចាប់បកត្រូវក្បាលហាប់ទុកពីចាប់ដើមលើយីនីតាមកហើយមួយទៅប្រកបពីចាំការបានគួរអន្តរជាតិហើយណាយមីនុសតារកណាសុធីប៉ះមើលឡាបកភូមិមានបងវាយតែមកវាយមកតែមួយទីបាទអូភូមិមានម្ដងល្អបងណែកណ្ដងបងអូនកណ្ដងលោកបុយថាពី3 8 1អូយយលោកពេជ្ររបស់សាបនេះចាលោកចូលរបស់រដ្ឋាភិបាលតប្រាក់ពីមួយដៃរបស់សាបហ៊ីនសាបហ៊ីនប្រើកែកពេជ្ររបស់សាបហ៊ីនអាយ៉ាណែបោះជុំចូលនេះមានរបស់សាប៉ាហ៊ីនយ៉ាតាមរបស់សាប៉ាហ៊ីនកែវីម្នាក់មួយកែវេរបស់សាប៉ាហ៊ីនវេរបស់សាប៉ាហ៊ីនកែយកមកបន្តជុំបាទសុធីវេរសាប៉ាហ៊ីននោះវេរបស់សាប៉ាហ៊ីនកែស្ដាប់ឆាបបាទស្ដាប់ជួយបាទពីសាប៉ាហ៊ីនវាយចូលជុំចូលរបស់សាប៉ាហ៊ីនអាយ៉ាចូលដៃមួយអភិសាប៉ាហ៊ីនលោកគូចរបស់សាប៉ាហ៊ីនបាទកងមកវាយទុំទុំខ្លួនបាទស្ដាប់ចូលណាអ្នកដៃជំនាញដៃគឺល្អហើយសម្រាប់បាការពុតមកវាយបន្ត9នាទីនេះអាយ៉ាយ៉ាដល់ប្រូលោកគូបាទទៀងទៀងរបស់រដ្ឋាភិបាលគាត់កែកកែកចូលវិញរបស់សាប៉ាហ៊ីនដល់លោកពេស្ដាប់យ៉ាក្រត់មួយយ៉ាត្រត្រអងរបស់សាប៉ាហ៊ីនតាមពីលោកពេស្ដាប់ពេញប្រាររបស់រដ្ឋាភិបាលការរបស់រដ្ឋាភិបាលរដ្ឋាភិបាលកែកឆាបលោកពេស្ដាប់បាយលោកតកានរបស់សាប៉ាហ៊ីនសាប៉ាហ៊ីនទៀតជើងក្រោយតាមចូលពីរដ្ឋាភិបាលសុខីរដ្ឋាភិបាលមនុស្សជនបាទហើយបាយប្រជាជឿទៅបាទមួយមួយតែច្បាស់ច្បាស់បាទហើយជឿទៅមនុស្សជនណាតែតាមតើតារសាប៉ាហ៊ីនប៉ាហ៊ីនចាក់ច្រកជាមួយវាវ៉ៃទៅរូបព្រៃស្រាប់បាត់កែរបស់សាប៉ាហ៊ីនបាត់កែតែមកជុំកែសាប៉ាហ៊ីនហ៊ឺយ៉ារូបចេញតាមទៅទីរងក្រាសទីបាត់កែគឺត្រង់ក្រោបាទពីសាប៉ាហ៊ីនលោកកុំរញ្ញារបស់តាប៉ៃតម្រៃសាញ់ការយកបាទរត់ក្រោយមនុស្សជួរការចូលអ៊ុយអ៊ុយចឹងណាបាទបន្តែខ្លួននេះតាមចូលជួយស្ដាប់មនុស្សជួរកែវ៉ាទ្រីរត់ក្រោយទ្រីរត់ក្រោយបន្តែកែមកបាទតាប៉ៃហ៊ីតអាញ៉ាកដៅមានឯវាយបែកហោយ៉ាក្រោយក្រោយស្ដាប់លឺរបស់រដ្ឋាភិបាលរដ្ឋាភិបាលដើម្បីថយទៅ2ដៃយ៉ាបាត់កែស្ដាប់
ខេស្ដាប់ដល់រដ្ឋាភិបាលមកឆាកលែងខ្លួនរបស់ចៅបៃហ៊ីមអាយ៉ាវេស្ដាប់រដ្ឋាភិបាលស្គាល់គ្នាជឿនេះណែដាក់ចូលរតនសុភីរតនសុភីគៀមគៀមបាយទៅទៅដាក់ជុំទៅកែរត់ឡើងបាយជួយទៅបាយក៏ដែរបាយបាយក៏ដែរបាយប្រដែកយោយោដាច់អត់បាយបានអត់ច្រកគេវ៉ាសាបាហ៊ីចាប់ពីលុខេអើយត្រង់ចូលដៃរបស់រដ្ឋាភិបាលរដ្ឋាភិបាលតាមបាយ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 បងប្អូនបាទដាក់ច្រាប់មួយរបស់រដ្ឋាភិបាលរដ្ឋាភិបាលនេះជួយបាយមួយគឺអាទុកម៉ាត់តស្វៀនលើចិត្តចាំជួយចាំបាយបាយអូតាជូនបាពីរដ្ឋាភិបាលលោកព្រះសេចក្ដីជុំរដ្ឋាភិបាលបងបេរីសូវ៉ាអេអូយ
ំគួរមិនគួរទេបាត់ចង់ការប្រជុំទៅហើយវាអ្នកមើលមកណាដាក់គូតបកទៅជើងទៅមិនចាក់បណៃរាល់2ដងបាទឥឡូវនេះក៏របស់យើងបាទបាទសូមអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជារតនាសាទីបាទសូមអបអរសាទរបាទមាននូវសមត្ថភាពអាចចូលរួមប្រកួតឲ្យបោះបង់នៃការប្រកួតបាទសូមអបអរសាទរដល់រតនាសាទី